ជំរាបសួរអ្នកទាំងគ្នាស្វាគមន៍មកកាន់ Channel នេះសៀមម្ដងទៀតអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញពីវីដេអូទី4នៃ intro របស់យើងដែលយើងនិយាយពី technique compositing នៅក្នុងកម្មវិធី After Effects ដោយសារតែវីដេអូក្នុងការធ្វើ technique compositing នេះគឺមានរយៈពេលច្រើនអញ្ចឹងខ្ញុំបានចែកវីដេអូនេះចេញជាពីរផ្នែក A និងផ្នែក B អញ្ចឹងសង្ឃឹមថាអ្នកទាំងគ្នានឹងអាចយល់ពី technique compositing ដែលយើងធ្វើការកែសម្រួលវាបន្ថែមនៅពេលដែលយើង render ចេញពីកម្មវិធី Cinema 4D ចា៎អរគុណច្រើនចា៎ដូចនេះវគ្គចុងក្រោយគឺយើងយកវាមក compose នៅក្នុង AE អញ្ចឹងនៅក្នុង AE យើង right click import file.aec ដែលយើងបាន save ពីកម្មវិធី Cinema 4D មកហ្នឹងចាអញ្ចឹងយើងនឹងបានពីរ folder បែបនេះដែល folder មួយផ្ទុកនៅ sequence artwork multipass ហើយនិង folder មួយទៀតផ្ទុកនៅឯកសារដូចជា object buffer ចាខ្ញុំសង្កេតឃើញថា file ដែលយើងបើកមកនេះយើងមានការ error ខុសបន្តិចដោយសារតែវាមិនមាន null object មកជាមួយអញ្ចឹងដូចនេះខ្ញុំចូលទៅក្នុងកម្មវិធី Cinema 4D វិញហើយខ្ញុំបើក external compositing ត្រង់ fracture វិញចាបន្ទាប់មកយើង save file.aec នឹងម្ដងទៀតទៅគឺ replace វាទៅចាអត់អីទេចាឥឡូវយើងចូលមកកម្មវិធី AE វិញហើយយើង import file នឹងម្ដងទៀតចាឥឡូវយើងទទួលបាន null មកហើយដោយសារតែយើងបើកវានៅក្នុង external compositing នៅត្រង់ fracture អញ្ចឹង null គឺវាមកទាំងអស់ច្រើនបែបនេះអញ្ចឹងខ្ញុំមិនត្រូវការច្រើនបែបនេះទេអញ្ចឹងខ្ញុំនឹង delete វាចោលទាំងអស់ហើយទុកតែមួយទេគឺយក null មួយនេះយើងយក null នេះមកដើម្បីយើងបានទីតាំងរបស់ object យើងនៅក្នុងលំហ 3D ហ្នឹងចំពោះ keyframe ក៏យើងអត់ត្រូវការដែរអញ្ចឹងយើងលុបចោលព្រោះយើងអត់ចង់បាន animation របស់ null ទេចាហើយយើងក៏មិនត្រូវការ line និងកាមេរ៉ាទី1ដល់ទី4ដែរយើងត្រូវការតែ mob កាមេរ៉ាទេអញ្ចឹងយើងអាច select វាទាំងអស់ហើយ hide វាដោយ select ទៅលើ layer ហ្នឹងហើយ click on hide icon ចាអញ្ចឹងបើយើងចង់ឲ្យវាឃើញវិញយើងគ្រាន់តែបើក hide icon នេះវិញមកយើងនឹងឃើញ file ដែលយើង hide file ដែលយើងលាក់ទុកហ្នឹងហើយចាអញ្ចឹងឥឡូវ step 1ជំហានដំបូងយើង pre-compose multipass layer របស់យើងសិនហើយ right click ហើយ pre-compose ខ្ញុំដាក់ឈ្មោះវាថា end intro ចា step ទី2ចូលទៅ composition ដែលយើង pre-compose ហ្នឹង end intro ហ្នឹងហើយ pre-com វាម្ដងទៀតខ្ញុំដាក់ឈ្មោះវាថា end alpha Step 3ចូលតែ N alpha com ហ្នឹងរួច pre-compose ម្ដងទៀតចាខ្ញុំដាក់ N compose multi ចាឥឡូវ Step 4ជំហានទី4យើងចាប់ផ្ដើមកែសម្រួល multipass របស់យើងដូចនេះគឺជា reflect material glass ហ្នឹងហើយនេះគឺជា reflection ចាអញ្ចឹងយើងចូលទៅ special pass folder នេះគឺជារូបភាពកិច្ចការដើមយើងដែលយើង render មករួមទាំង object buffer ផងដែរ
ចាហើយយើងទាញរូបភាពដើមហ្នឹងចូលហើយ change blending mode វាទៅ add និងបន្ថយ opacity វាទៅប្រហែល 50% ចំពោះ specular យើងអត់កែអីទេ shadow បន្ថយវាទៅ 80% ambient occlusion 50% ចាបន្ទាប់មកយើង pre-compose reflect layer យើងចូលទៅ reflect com ហ្នឹងយើង copy layer ហ្នឹងមួយទៀតហើយ change blending mode ទៅ add បន្ទាប់មកយើងបង្កើត new adjustment layer ដាក់ affect curve ហើយកែវាបែបនេះយើងសូមមើលពីភាពខុសគ្នានៅពេលដែលយើងដាក់ effect អូខេចូលមក Encom Multi យើងវិញហើយយើង pre-compose reflect layer ទៀតបង្កើត new adjustment layer យើងដាក់ effect level ហើយយើងព្យាយាមកែពណ៌ level រហូតទទួលបានពណ៌កញ្ចក់ដែលយើងពេញចិត្តហើយយើង copy reflect មួយទៀតបដូរ blending mode ទៅ add បន្ថយ opacity អូខេដូចនេះយើងកែសម្រួល multipass និងសញ្ញាកិច្ចការដើមយើងរួចហើយឥឡូវចូលដល់ step 5 ជំហានទី 5 ចូលមក Alpha Com យើងវិញយើងយក buffer ទី 1 ដែលជា buffer រួមចូលមក Com យើងដាក់វានៅពីលើ Encompass Multi ដូចនេះនេះគឺ buffer ទី 1 ហ្នឹង buffer 1 ហ្នឹងគឺជា buffer រួមអូខេយើង press F4 ដើម្បីបដូរឲ្យឃើញ track make អញ្ចឹងយើងបន្ទាប់មកយើងបដូរ track make យើងទៅ Luma Matte ចាឥឡូវយើងបាន background alpha ហើយអញ្ចឹងចូលទៅដល់ជំហានទី 6 step 6 ចូលមក intro compose យើងវិញហើយយើងបង្កើត new adjustment layer ដាក់ affecting ហើយកែពណ៌សទៅជាពណ៌រាងត្នោតចាហើយបដូរ blending mode ទៅ screen ចាខ្ញុំគិតថាដាក់នៅត្រង់នេះដូចជាមិនត្រូវទេឥឡូវយើងសុំទោសផងយើង cut adjustment layer យើងចេញពី com ហ្នឹងទៅចាហើយយើងទៅ pass វាទៅនៅទៅ pass វានៅក្នុង com n alpha com យើងវិញអូខេអញ្ចឹងបន្ទាប់ពីយើង pass ហើយយើងត្រូវការ buffer របស់ letter n នេះគឺ buffer របស់អក្សរ n និងអា shape នៅពីលើវាហ្នឹងអញ្ចឹង buffer ហ្នឹងគឺ buffer លេខ3ពីព្រោះខ្ញុំបានដាក់វានៅក្នុង buffer លេខ3អញ្ចឹងយើងដាក់វានៅពីលើ adjustment layer
ហើយយើងបដូរ track matte adjustment layer ទៅ Luma Matte ដូចនេះ effect thin ហ្នឹងគឺវាជាអត្តពលតែនៅក្នុងអក្សរ N នេះទេអញ្ចឹងជំហានទី7 step 7នៅក្នុង Anapha Com យើងដដែលហ្នឹងយើងត្រូវការ multi pass shadow ចាអញ្ចឹងយើងទាញវាចូលនិងយើងត្រូវការ buffer របស់ cube ទី4និង cube ទី2នេះគឺ cube ដែលយើងចាក់ material glass ហ្នឹងអូខេអញ្ចឹងគឺដូចនេះយើងចង់បាន matte buffer របស់ cube ហ្នឹងដែល cube ដែលយើងចាក់ material glass ហ្នឹងហើយ buffer របស់ cube ទាំងពីរហ្នឹងគឺ buffer លេខ5ហើយចំពោះ shadow layer នេះយើងដាក់ effect glow ហើយយើងបដូរ blending mode ទៅ multiply អូសុំទោសផងខ្ញុំគិតថាខ្ញុំធ្វើខុសបន្តិចឥឡូវយើងដោះ track matte វាចេញហើយយើងបដូរ blending mode មក normal វិញពីព្រោះយើងមុននឹងធ្វើអញ្ចឹងយើងត្រូវកែពណ៌ shadow យើងសិនអូខេអញ្ចឹងដើម្បីកែពណ៌ shadow យើងកែវាជាមួយនឹង effect thin បន្ទាប់មកទៀតយើងដាក់ track matte វិញអូខេបន្ទាប់មកយើងបន្ថយ opacity ដូចនេះយើងបានបន្ថែម shadow ទៅលើ cube ទាំងពីរហ្នឹងជាមួយនឹង effect glow និង thin អូខេហើយនឹង buffer របស់ cube ហ្នឹងផងដែរយើងអាចរើសពណ៌ស្រមោលដែលយើងពេញចិត្តបានមិនចាំបាច់ថាត្រូវដាក់ពណ៌ដូចខ្ញុំទេចាហើយពណ៌ adjustment layer របស់អក្សរហ្នឹងក៏ដូចគ្នាដែរយើងអាចរើសទៅតាមពណ៌ដែលយើងពេញចិត្តដែរចាអញ្ចឹង adjustment layer ហ្នឹងបញ្ជាក់ម្ដងទៀតគឺយើង track matte ជាមួយនឹង buffer អក្សរ N និង shape ហ្នឹងដែលយើងបានបើកពី Cinema 4D ហ្នឹងចាឥឡូវបន្ទាប់ពីបានបែបនេះហើយឥឡូវយើងចូលទៅជំហានទី8 step 8ដែលយើងចាប់ផ្ដើម add texture ឲ្យ cube របស់យើងអញ្ចឹងជាដំបូងខ្ញុំបង្កើត new composition ដាក់ឈ្មោះវាថា add texture ចាហើយយើងបង្កើត new select យើងនឹងដាក់ជាមួយនឹង effect fractanoid ចាហើយយើងកែ setting វា
ចាបន្ទាប់ពីអញ្ចឹងហើយយើង add expression ទៅ evolution ដោយយើង hold alt key alt press alt and បន្ទាប់មកទៀតយើង click ទៅលើ evolution ហ្នឹងហើយយើងសរសេរ expression time ផ្កាយ150ចាបន្ទាប់មកយើងចូលមក intro letter យើងវិញចូលយើងទាញ add teacher com ហ្នឹងចូលមក com intro letter ហ្នឹងចាហើយនៅក្នុង transform null យើង copy transform របស់ null ហ្នឹងបន្ទាប់មកយើងផាសវាទៅលើ transform របស់ add teacherចាបន្ទាប់មកដាក់ add teacher ហ្នឹងទៅ 3D យើងត្រូវការ buffer របស់ cube យើងទាំងអស់អញ្ចឹងយើងទាញវាចូលមកចាបន្ទាប់មកយើង rotate edit យើង rotate add teacher com ហ្នឹង rotate ត្រង់ ax ដក 90នឹងបន្ថយ opacity ផងដែរចាខ្ញុំគិតថា buffer មួយនេះដូចជាអត់ត្រូវទេចាអញ្ចឹងយើងយក buffer មួយនេះវិញគឺ buffer ដែលតែ buffer ដែលចាក់ material ដែកចាសុំទោសផងតោះមកយើងដាក់ 15
អូខេឥឡូវយើងបាន texture add ពីលើហើយដែលវាមើលទៅដូចជាមាន reflect បន្ថែមអញ្ចឹងចាសសូមចូលទៅកាន់ទស្សនាផ្នែក B part B នៃ compositing ដែលយើងនឹងនិយាយចាប់ផ្ដើមនិយាយពីការបង្កើត background អរគុណច្រើន